សូមជម្រាបអស់លោកអ្នកនាងជាទីមេត្រីដែលបានមកកំសាន្តក្នុងឱកាសប៉ុនការប្រាក់នេះថាក្រុមអាយ៉ៃយើងខ្ញុំនឹងបើកឲ្យមានការប្រឡងប្រជែងមួយបើសិនអស់លោកអ្នកណាឡើងមកជ្រៀងឈ្នះកូនស្រីខ្ញុំនោះខ្ញុំនឹងលើកនាងឲ្យធ្វើជាប្រពន្ធភ្លាមមានអ្នកណាហ៊ានឡើងទេមានអ្នកណាហ៊ានឡើងទេបាទខ្ញុំសូមជឿជាមួយនាងឡាបើអញ្ចឹងអ្នកភ្លេងចាំអីទៀតពុទ្ធោអរហង្តតាំងហេតុមេឃរន្ទះបាញ់បែកក្បាលមេក្របីអើយដៃខ្ញុំប្រណមចង្គង់ខ្ញុំលុតសម្បោចាញ់ផ្លុតប៉ិនផ្លុកដំរីនៅឯណានាងមេត្រីសូមអញ្ជើញស្រីមកជ្រៀងកំអៀនអើយបើពន្លកពកពន្លិចពកបានបន្តិចអញទៀងពលៀនអើយធម្មតានំអញ្ចុកត្រូវតែមានលបោយលើកដៃបងបោយត្រូវឲ្យចេះលបៀនមកដល់ហើយយោអ្នកអត់មានមិនមែនអៀនដូចណាថាអីត្រីប្រលងនៅមាត់ប្រឡាយដល់ឡងក្តងចៃក្បែរពលពន្លៃឬថាប្រងបងជាអ្នកល្បីចាំស្ដាប់សំដីអូនទូឲ្យឆ្លើយមិនជាអ្វីខាតែមិនបាច់រៀនហើយចេះពេញប្រានអត្រានត្រើយប៉ុន្មានត្រាអន្តរាយប្រគំប៉ុន្តែឆ្លើយប្រាប់មកត្រីប្រលឹងសួរនេះពេញហៅផ្លែចំជាជើងឯកខាងសំដីអើយមនុស្សកើតឡើងក្នុងលោកាតាំងពីកុមារដល់ដឹងក្តីបើមិនបាច់រៀនមិនចេះអីទ្រឹស្ដីថាចេះមកពីរៀនអើយឆ្ងាយណាស់ឆ្ងាយណាស់អីខំឆ្ងាយណាស់គ្មានពេតគ្មានតាំងទេអ្នកអើមានមានអ្នកណាហ៊ានឡើងទៀតទេបើគ្មានអ្នកណាហ៊ានទុកឲ្យខ្ញុំឡើងកំដរអ្នកនាងចុះអឺ
ពុកវា
្ដៅមែនមិនអីទេចាំឯងឲ្យទៅសាក ឯងទឹកឯងមកពីស្រុកណាបានជាវោហាគួរឲ្យឯងខឹងកូនក្រមុំឯងស្អាតម្លឹងម្លឹងមិនដាច់ក៏ខំប្រឹងពូលក៏បីទេគូឯងកំពូលពាកផ្ដេផ្ដាសប្រយ័ត្នខ្ញុំទះតាមទៅដល់ដៃនេះយ៉ោះអាមេប៉ឹងមេដៃតិចអញ្ញេចដូចចៃមិនឲ្យសល់ញិចត្រមរៀមដៃក្រំតែស្រងល់មួយចេះរត់បលៃចូលក្រលៀតតពូផ្លាត់ស្នៀតចូលទៅដល់គល់កាត់កូនពូនចាច់ចានពេលតល់ទីរះដល់គល់តែងទម្លាក់ទឹកអាយ៉ាទៅវាចាញ់អន្តិតនោះទៀតហើយតានៅធ្វើអីទៀតឡើងទៅប្រលះវាសិនអីប្រនាងមេត្រីចាញ់ខ្ញុំទាំងរស់គេមកតាមពាក្យដែរលោកគួយស្ដីខ្ញុំត្រូវធ្វើប្ដីកូនលោកអ៊ំស្មោះថយចេញថយចេញអ្នកកំឡោះប្រយ័ត្នអញគួងមួយកែងដៃឯងនេះចង់ជារំខានណាស់ធ្វើឲ្យបុណ្យទានអព្រាស័យទេជាអ្នកប្រមទៅធ្វើប្តីលើមកដេកស្ដីផ្ទេផ្ដាទៅវិញយីរកតែគាត់ឈ្មោះណៃចូលបច្ច័យមិនបានតើវាយ៉ាងម៉េចទៅហើយណៃជ្រើសយាយយ៉ាងហ្នឹងម៉េចមិនក៏ថាមិនអោយលុយខូចខាតហុងទុយខ្ញុំអសន្ធឹករឿងនឹងមកពីអន្តិតឯងចូលមកក្លាផ្លែងឲ្យវវឹងអីយ៉ារងលន់លឺក្រឹកក្រឹកខំនៅវវឹកដល់ណាទីអាប៉ដឹងតែចាញ់នៅឲ្យស្ងៀមទៅកំពូលងៅងៅដល់ណាទៀតអ្នកតែគ្មានមើលមាយាទច្រៀងគ្មានជីជាឆ្លោះតែគ្នា